ទស្សនិកជនជាទីមេត្រីព័ត៌មានអន្តរជាតិជាបន្តគឺពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកបានទម្លាក់កញ្ចប់ទណ្ឌកម្មថ្មីទៀតទៅលើប្រទេសមីយ៉ាន់ម៉ានិងដកទណ្ឌកម្មចេញពីចៅក្រមតុលាការ ICC វិញគួរបញ្ជាក់ផងដែរថាកញ្ចប់ទណ្ឌកម្មថ្មីខាងលើរបស់សហរដ្ឋអាមេរិកនេះគឺមានគោលដៅទៅលើបុគ្គលចំនួន 7នាក់នៅក្នុងរបបយោធាមីយ៉ាន់ម៉ា កាលពីថ្ងៃសុក្រសប្តាហ៍នេះសហរដ្ឋអាមេរិកបានទម្លាក់កញ្ចប់ទណ្ឌកម្មថ្មីបន្ថែមទៀតទៅលើប្រទេសមីយ៉ាន់ម៉ាជុំវិញការបង្ក្រាបដោយហិង្សាទៅលើក្រុមបាតកោទីមទីលទ្ធិប្រជាធិបតេយ្យក្រោយការធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលលោកស្រីអ៊ុនសានសូជីចេញពីអំណាចនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានអាពេនៅរុស្ស៊ីថ្ងៃសៅរ៍ទី3ខែកក្កដាឆ្នាំ2021ក្រសួងហិរញ្ញវត្ថុអាមេរិ
ដែលខ្លួនបានចាត់ទុកថាជាការធ្វើរដ្ឋប្រហារយោធាការពីខែកុម្ភៈកន្លងទៅព្រមទាំងអំពើហិង្សាជាច្រើនខែមកនេះប្រឆាំងនឹងក្រុមបាតកោនៅក្នុងប្រទេសមីយ៉ាន់ម៉ាមន្ត្រីមីយ៉ាន់ម៉ាដែលជាប់កញ្ចប់តនកម្មថ្មីរបស់សហរដ្ឋអាមេរិកមានដូចជារដ្ឋមន្ត្រីប៉ាដាមៀនរដ្ឋមន្ត្រីវិនិយោគនិងតំណាងតំណងសេដ្ឋកិច្ចបរទេសរដ្ឋមន្ត្រីការងាររដ្ឋមន្ត្រីសុខាភិបាលភាពសង្គមនិងសមាជិក 3 នាក់នៃក្រុមប្រឹក្សារដ្ឋបាលដែលយោធាមីយ៉ាន់ម៉ាបង្កើតឡើងក្រោយរដ្ឋប្រហារហើយមានអគ្គមេបញ្ជាការយោធាមីយ៉ាន់ម៉ាគឺលោកមីនអងលេងជាប្រធានក៏បញ្ជាក់ថានៅថ្ងៃដដែលនេះក្រសួងហិរញ្ញវត្ថុអាមេរិកក៏បានប្រកាសលុបចោលជាផ្លូវការនៅតនកម្មត្រូវបានដាក់ទៅលើចៅក្រមនិងបុគ្គលិកតុលាការព្រមទាំងអន្តរជាតិ ICC កាលពីចំនួនរដ្ឋបាលតិចតប្រធានាធិបតីលោកដូណាល់ត្រាំផងដែរកម្មវិធីនេះឧបត្ថម្ភដោយធនាគារអេស៊ីលីដាមិនគិតថ្លៃសេវាផ្ទេប្រាក់នៅក្នុងការប្រើប្រាស់សេវាអេស៊ីលីដាអ៊ីនធឺណិត